សាឡូមលើបន្ទូលលើកចិត្តថ្ងៃទី9ខែមករាមានចំណងជើងថាការបានភ្លឺភ្នែកឡើងវិញអត្ថបទសរសេរដោយ Oswald Chambers បកប្រែសម្រួលនិងអានដោយអោមសាមយូអែលព្រះបន្ទូលថ្ងៃនេះកិច្ចការជំពូក26ខ17ដល់ខ18ខ្ញុំបានញែកអ្នកចេញពីបណ្ដាជននិងពីពួកសាសដទៃដើម្បីនឹងចាត់ឲ្យអ្នកទៅគេវិញប្រយោជន៍នឹងបំភ្លឺភ្នែកគេឲ្យបានបែកចេញពីសេចក្តីងងឹតមកឯពន្លឺហើយពីអំណាចអរិយសាតាំងមកឯព្រះវិញដើម្បីឲ្យគេបានរួចពីបាបហើយបានទទួលមរតកជាមួយនឹងពួកអ្នកដែលបានញែកជាបរិសុទ្ធដោយសារសេចក្តីជំនឿជឿដល់ខ្ញុំការបានភ្លឺភ្នែកឡើងវិញប្រយោជន៍នឹងបំភ្លឺភ្នែកគេឲ្យបានបែកចេញពីសេចក្តីងងឹតមកឯពន្លឺនេះគឺជាសេចក្តីថ្លែងការណ៍ដ៏ច្បាស់លាស់បំផុតរបស់ព្រះគម្ពីរបរិយាយអំពីកន្លែងដែលការងាររបស់ពួកសិស្សចាប់ផ្ដើមនិងបញ្ចប់ក្នុងនាមជាសិស្សរបស់ព្រះយេស៊ូវយើងមានកាតព្វកិច្ចបើកភ្នែកមនុស្សឲ្យងាកទៅរកដំណឹងល្អដើម្បីជួយពួកគេងាកទៅឯពន្លឺប៉ុន្តែនេះគ្រាន់តែជាការងារនៃការប្រែចិត្តជឿមិនមែនជាការសង្គ្រោះទេការប្រែចិត្តជឿគឺជាការខិតខំប្រឹងប្រែងរបស់មនុស្សម្នាក់ដែលបានភ្ញាក់រលឹកសេចក្តីសង្គ្រោះតម្រូវឲ្យមានការទទួលអ្វីមួយមិនមែនមកពីមនុស្សណាម្នាក់ផ្សេងទៀតទេប៉ុន្តែគឺមកពីព្រះផ្ទាល់វិញនេះគឺជាការងារដ៏មានឥទ្ធិពលដំបូងនៃព្រះគុណដើម្បីឲ្យពួកគេអាចទទួលបានការអភ័យទោសរួចពីអំពើបាបនៅពេលដែលគ្រីស្ទានណាម្នាក់បរាជ័យក្នុងបទពិសោធន៍ផ្ទាល់ខ្លួនគឺតែងតែដោយសារពួកគេមិនបានទទួលអ្វីពីព្រះសោះភ្នែករបស់ពួកគេបានបែកប៉ុន្តែពួកគេមិនបានទទួលយកអំណោយទានរបស់ព្រះពួកគេអាចធ្វើសច្ចាប្រណិធាននិងសន្យាពួកគេអាចស្បត់ថានឹងដើរក្នុងពន្លឺដោយដែលព្រះអម្ចាស់គង់នៅក្នុងពន្លឺពួកគេថែមទាំងអាចទទួលបានជោគជ័យមួយរយៈប៉ុន្តែគ្មានអ្វីក្នុងចំណោមនោះអាចរាប់ថាជាសេចក្តីសង្គ្រោះនោះទេសេចក្តីសង្គ្រោះមិនន័យថាពួកគេបានទទួលអំណោយដែលព្រះយេស៊ូវគ្រីស្ទទ្រង់បានទិញដោយព្រះលោហិតរបស់ទ្រង់សម្រាប់ពួកគេនៅលើឈើឆ្កាងកន្លែងមួយដែលអ្នកបានទទួលសេចក្តីសង្គ្រោះដោយសារសេចក្តីជំនឿជឿលើព្រះគ្រីស្ទគឺការបានញែកជាបរិសុទ្ធការញែកជាបរិសុទ្ធគឺជាកិច្ចការដ៏មានរាជានុភាពទី2នៃព្រះគុណជាអំណោយដ៏អស្ចារ្យពីព្រះរបស់យើងក្នុងការទទួលព្រះវិញ្ញាណបរិសុទ្ធព្រលឹងនៃការជាថ្មីនឹងលះបង់សិទ្ធិរបស់ខ្លួនដោយចេតនាហើយបែរមករកព្រះយេស៊ូវទាំងទទួលកំណត់អត្តសញ្ញាណទាំងស្រុងរួមជាមួយនឹងព្រះハតីរបស់ព្រះការកើតជាថ្មីនៅក្នុងព្រះវិញ្ញាណគឺត្រូវដឹងដោយមិនសង្ស័យថាមានតែតាមរយៈសេចក្តីសប្បុរសរបស់ព្រះទេដែលយើងត្រូវបានសង្គ្រោះមិនមែនតាមការសម្រេចចិត្តណាមួយរបស់ផ្ទាល់ខ្លួនយើងឡើយសូមអធិដ្ឋានជាមួយខ្ញុំព្រះម្ចាស់យេស៊ូវអើយទូលបង្គំសូមអង្វរព្រះអង្គឲ្យបើកភ្នែកទូលបង្គំដោយដែលព្រះអង្គបានធ្វើចំពោះមនុស្សខ្វាក់ដើម្បីឲ្យទូលបង្គំអាចឃើញច្បាស់សូមបើកទៅជាទូលបង្គំដោយដែលព្រះអង្គបានធ្វើចំពោះមនុស្សដែលថ្លង់និងកោដើម្បីឲ្យទូលបង្គំអាចឮយ៉ាងច្បាស់នៅអ្វីដែលព្រះអង្គកំពុងមានព្រះបន្ទូលមកកាន់ទូលបង្គំសូមឲ្យបទពិសោធន៍ជាច្រើននៃអារម្មណ៍របស់ទូលបង្គំរំលឹកទូលបង្គំអំពីអ្វីទាំងអស់នៅជុំវិញទូលបង្គំសូមឲ្យអ្វីទាំងអស់ដែលទូលបង្គំជួបប្រទះនាំទូលបង្គំឲ្យខិតចូលទៅជិតព្រះអង្គសូមទ្រង់ញែកទូលបង្គំបានជាកូនដ៏បរិសុទ្ធរបស់ព្រះអង្គដោយសារព្រះគុណដ៏គ្មានព្រំដែនរបស់ទ្រង់ទូលបង្គំសូមទូលគ្រប់ការនេះដោយនៅព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនពេលបងប្អូនស្ដាប់ហើយសូមជួយ share បន្តដល់អ្នកឯទៀតសូមអរគុណ